ចែករំលែកចំណេះដឹងកសិករធ្វើការដោយមិនគិតនឿយហត់ដើម្បីចិញ្ចឹមសត្វយកសាច់ដែលសុវត្ថិភាពមានជីវជាតិនិងចីរភាពសម្រាប់ចំនួនប្រជាជនដែលកំពុងកើនឡើងប៉ុន្តែការកើនឡើងចំណាយតម្រូវការខ្ពស់និងតម្រូវការប្រសិទ្ធភាពកសិកម្មពួកគាត់ប្រឈមមុខនឹងបញ្ហាដែលកាន់តែធំទៅឧបករណ៍ដ៏មានឥទ្ធិពលបំផុតមួយដើម្បីយកឈ្នះបញ្ហាប្រឈមទាំងនេះគឺចំណេះដឹងនៅពេលដែលកសិករមានចំណេះដឹងត្រឹមត្រូវពួកគាត់អាចបង្កើនផលិតភាពពង្រឹងជីវភាពរស់នៅរបស់ពួកគាត់និងពង្រឹងសហគមន៍ជុំវិញគាត់ផងដែរនេះជាមូលហេតុដែលយើងផ្ដល់កសិករនូវឧបករណ៍ការយល់ដឹងនិងវគ្គបណ្ដុះបណ្ដាលស្របតាមតម្រូវការនីមួយៗរបស់គាត់តាមរយៈការបណ្ដុះបណ្ដាលដោយផ្ទាល់ការយល់ដឹងស៊ីជម្រៅនិងអ្នកជំនាញក្នុងស្រុកយើងជួយកសិករបង្កើនប្រសិទ្ធភាពនៃការបំផ្លែងចំណីសុខភាពសត្វចំណីសត្វការគ្រប់គ្រងកសិដ្ឋាននិងចីរភាពលទ្ធផលគឺទិន្នផលកសិដ្ឋានប្រសើរឡើងជាមួយនឹងប្រាក់ចំណេញកម្មវិធីចែករំលែកចំណេះដឹងរបស់យើងមានគ្រប់ប្រធានបទសំខាន់ៗដូចជាចំណីសត្វជីវសុវត្ថិភាពការគ្រប់គ្រងកសិដ្ឋានសុខភាពសត្វនិងការប្រើប្រាស់អង់ទីប៊ីយ៉ូទិកដោយទំនួលខុសត្រូវទាំងអស់នេះធានាបាននូវភាពជោគជ័យរយៈពេលវែងនៅក្នុងពិភពកសិកម្មដែលកំពុងវិវត្តនេះការអនុវត្តកសិកម្មកាន់តែល្អនាំឲ្យប្រាក់ចំណូលកាន់តែខ្ពស់ប្រតិបត្តិការស្វ័យទ្រទ្រង់កាន់តែច្រើននិងគុណភាពកាន់តែប្រសើរនៃជីវិតសម្រាប់គ្រួសារកសិករដោយបង្កើនសមត្ថភាពដល់កសិករតាមរយៈចំណេះដឹងយើងជួយបណ្ដុះប្រព័ន្ធស្បៀងអាហារឲ្យធានាបាននូវអាហារដែលមានសុវត្ថិភាពតម្លៃសមរម្យជីវជាតិនិងដោយចីរភាពដើម្បីជ្រោមជ្រែងដល់មនុស្សជំនាន់ក្រោយ។